ไอดอมทอนวะเรตีปรึกษาสำนักกลาโหมสอเข็งยังโลกจำเตียวบานอันจุนโจใจอำนอยขนมตึกใดรัฐบาลสลาสระปรินุปจิมวยนังกาโจรวมปัจจัยเจียจังฮันดอลประซองកាលពីម្សិលមិញនាថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2022នៅសាលាឃុំរៀមអេដាមថនបរៈទីប្រឹក្សាសម្ដេចក្រឡាហោមសខេងនិងលោកជំទាវបានឧបត្ថម្ភអង្គការចំនួន1តោនដល់សាលាឃុំរៀមសម្រាប់ប្រើប្រាស់និងដោះស្រាយជីវភាពប្រជាពលរដ្ឋក្នុងមូលដ្ឋានដែលមានការខ្វះខាតនិងជួបការលំបាកក្នុងគ្រាអាសន្នណាមួយដែលកើតឡើងដោយយថាហេតុក្នុងនោះដែរអេដាមថនបរៈនិងលោកជំទាវបានប្រគិនបច្ច័យសម្រាប់ធ្វើចង្ហាន់ដល់ព្រះសង្ឃដែលគង់នៅវត្តសមាធិចំនួន800ដុល្លារក្នុងមួយខែមួយខែផងដែរលុះដល់រសៀលនៅថ្ងៃដដែលអេដាមថនវរៈក៏បានចាត់ក្រុមការងាររបស់អេដាមយកម៉ាស៊ីនត្រជាក់2បន្ថែមទៀតទៅដល់រដ្ឋបាលសាលាស្រុកព្រៃនុបដើម្បីជាប្រយោជន៍រួមរបស់មន្ត្រីនិងភ្ញៀវកិត្តិយសដែលបានអញ្ជើញមកចូលរួមប្រជុំក្នុងករណីពិសេសតាមតម្រូវការចាំបាច់របស់រដ្ឋបាលសាលាស្រុកព្រៃនុបជាចុងក្រោយលោកអភិបាលស្រុកក៏ដូចជាលោកមេឃុំរៀមសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតនៅទឹកចិត្តដ៏ពិសេសវិសាលនេះដែលកើតចេញពីទឹកចិត្តពិតពិតក្នុងនាមជាកូនខ្មែរតែមួយនិងសង្ឃឹមយ៉ាងមុតមមថាអេដាមថនបរៈក៏ដូចជាសប្បុរសជននានាបន្តជួយចូលរួមជាសប្បុរសធម៌ហើយជាការចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលជាមួយការដឹកនាំរបស់សម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃជាពិសេសសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានដឹកនាំប្រទេសកម្ពុជាមានការរីកចម្រើនគួរឲ្យកត់សម្គាល់ធានឹមទូលទោះអនឡាញនំបងគីនៅកម្ពុជា